គូស្នេហ៍ឆ្នាំទាំង4គូបានចាប់ដៃគ្នាមិនត្រឹមតែរកស៊ីធូរធារទេថែមទាំងមានសុភមង្គលយោងតាមហោរាសាស្ត្របានឲ្យដឹងថាអ្នកដែលកើតក្នុងឆ្នាំទាំង4គូដោយបានបង្ហាញនៅក្នុងវីដេអូនេះប្រសិនបើបានគ្នាជាគូនោះអ្នកនឹងទទួលបានលាភសំណាងខ្លាំងមិនថាការងារឬការរកស៊ីពិតជាកាក់កបល្អណាស់មិនត្រឹមតែប៉ុណ្ណោះជីវិតគ្រួសារក៏ចោះសម្រងចេះស្រឡាញ់ថ្នាក់ថ្នមនិងមើលថែគ្នាបានយ៉ាងល្អដូច្នេះចង់ដឹងរីទេថាគូស្នេហ៍ទាំង4នោះមាននៅឆ្នាំអ្វីខ្លះសូមបន្តទស្សនាទាំងអស់គ្នាដូចតទៅរក្សាសិទ្ធិឲ្យជួចិត្តទី1អ្នកកាលឆ្នាំរោងនិងឆ្នាំរកាអ្នកកើតឆ្នាំរោងមាននិស័យមិនធម្មតាជាមនុស្សធ្វើរឿងអស្ចារ្យហើយអ្នកកើតឆ្នាំរកាប្រៀបបាននឹងវងសត្វដែលមកផែនដីនាំមកនៅលៀបសំណាងនិងទ្រព្យសម្បត្តិតាំងពីបុរាណកាលមកមានគំនិតមួយដែលថានាគនិងមាន់វាត្រូវគ្នាខ្លាំងជាគូដែលទេវតាកំណត់ទុកមានពាក្យចាស់ពោលថានាគមាសនិងមាន់ប្រាក់កើតមកជាមួយគ្នាអាយុវែងមិនចេះចប់ការរួមបញ្ចូលគ្នានៃសញ្ញារិស័យចៈទាំងពីរនេះនឹងច្បាស់ជាមានពន្លឺរួបរួមគ្នានិងរីករាយជីវិតពោពេញដោយភាពសម្បូរបែបទី2អ្នកកើតឆ្នាំមមីនិងមមែអ្នកដែលកើតក្នុងឆ្នាំមមីមានភាពក្លៀវក្លាសកម្មនិងមានស្មារតីសុចរិតប៉ុន្តែមានពេលខ្លះពួកគេយកចិត្តទុកដាក់លើគោលការណ៍ច្រើនពេកហើយងាយនឹងប្រមាថអ្នកដទៃចំណែកអ្នកកើតឆ្នាំមមែមានភាពស្ងប់ស្ងាត់ចេះប្រយ័ត្នប្រយែងចេះរស់នៅនិងជាមនុស្សគួរឲ្យទុកចិត្តបានដោយចិត្តអំណត់រាសីទាំងពីរនេះបញ្ចូលគ្នានឹងជួយអភិគីទាំងសងខាងពង្រីកមុខរបរហើយរាសីឡើងខ្ពស់ត្រដែតទី3អ្នកកើតឆ្នាំចនិងឆ្នាំកលអ្នកដែលកើតក្នុងឆ្នាំចជាទូទៅមានភាពរឹងមាំមានការតាំងចិត្តនិងពូកែជាមនុស្សរីកចម្រើនចេះច្នៃប្រឌិតរីឯអ្នកឆ្នាំកលជាមនុស្សស្លូតបូតពីធម្មជាតិប៉ុន្តែពោពេញទៅដោយពរជ័យនិងសំណាងល្អមនុស្សពីរនាក់នេះបូកផ្សំនឹងបុគ្គលិកលក្ខណៈដែលបំពេញបន្ថែមទោះបីមិនសំខាន់ខ្លាំងក៏ដោយក៏នៅតែអាចរីករាយពេញមួយជីវិតជាពិសេសការរួមបញ្ចូលគ្នានៃសញ្ញារិស័យចក្រទាំងពីរនេះមិនត្រឹមតែនាំមកនូវទ្រព្យសម្បត្តិនិងពរជ័យប៉ុណ្ណោះទេថែមទាំងផ្ដល់ភាពរុងរឿងដល់កូនចៅទៀតផងទី4អ្នកកើតឆ្នាំជូតនិងឆ្នាំឆ្លូវអ្នកដែលកើតក្នុងឆ្នាំជូតមានចិត្តបត់បែនប្រកាន់ខ្ជាប់ច្បាប់ទម្លាប់ប៉ុន្តែជាអកុសលខ្វះការអត់ធ្មត់និងសមត្ថភាពក្នុងការធ្វើតាមចំណែកអ្នកកើតឆ្នាំឆ្លូវមានចរិតឧស្សាហ៍ព្យាយាមអត់ធ្មត់ខ្ពស់តែមិនពូកែទំនាក់ទំនងដូច្នេះហើយការរួមសំគ្នានៃអ្នកកើតក្នុងឆ្នាំទាំងពីរនេះមានសមត្ថភាពបំពេញគ្នាទៅវិញទៅមកបានល្អណាស់គ្រាន់តែត្រូវសហការគ្នាច្បាស់ណាស់ថាភាគីទាំងសងខាងនឹងទទួលបានផលប្រយោជន៍បង្កើតទ្រព្យសម្បត្តិនិងវិបុលភាពល្អប្រសើរបានលោកអ្នកនាងព្រមម្នាក់ស្ដាប់ជាទីមេត្រីនេះគឺជាឆ្នាំទាំង4បើបានចាប់ដៃគ្នាជាគូមិនត្រឹមតែរកស៊ីធូរធារទេថែមទាំងមានសុភមង្គលក្នុងជីវិតគូអរគុណសម្រាប់ការទស្សនាវីដេអូនេះដល់ចប់សូមបងប្អូនចុច Like Page អ្នកមួយផងណា Admin បានដាក់ Link នៅក្នុង Description ខាងក្រោម